ក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី 23ខែកញ្ញាឆ្នាំ2023បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី 23ដល់ថ្ងៃទី 25ខែកញ្ញាឆ្នាំ2023ក្រសួងបានបញ្ជាក់ថាតាមរយៈតាមដាននៃការវិវត្តនិងប្រែប្រួលជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុសង្កេតឃើញថានៅថ្ងៃទី 23ខែកញ្ញាប្រព័ន្ធសម្ពាធទាបនិងអូសបន្លាយឆ្លងកាត់លើភាគខាងជើងប្រទេសកម្ពុជា ស្ថានភាពបែបនេះធ្វើឲ្យ1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបអបរមា 3នឹងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.5 ទៅ 3 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.5 ទៅ 3 អង្សាសេសីតុណ្ហភាពអតិប្រមា 28 ទៅ 23 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.4 ទៅ 3 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.5 ទៅ 3 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.4 ទៅ 3 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.5 ទៅ 3 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.4 ទៅ 3 អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពី 0.5 ទៅ